ុននឹងរួមគ្នាយើងគោរពអ្នកដែលមានគុណដែលឲ្យជីវិតយើងជាមុនសិនព្រោះថាមេត្តាបិតាលោកជាអ្នកមានគុណខ្លាំងណាស់ប្រជុំគុណក្រាស់ក្រាយជាងធរណីពាក្យថាម៉ែនិងឪប្រៀបដូចប្រត់តពីធំជាងគិរីបពេញដោយរុក្ខាព្រៃធំមានសត្វជាគ្រឿងលំអភរិយាបវរលំអផស្តាទ្វីបលោកល្អស្រស់ក៏ព្រោះសូរិយាសត្វក្នុងលោកាល្អក៏ព្រោះតែមានម្ដាយនិងឪពុកជាអ្នកចិញ្ចឹមបីបាច់មើលថែរសាណាកូនណាបាទទឹកចិត្តមេត្តាបៃតាបវរថ្លៃថ្លាជាងស្នែទាំងឡាយលោកស្នែយើងពិតឥតប្រែព្រួលកាយស្នែគ្មានញឿយណាយស្នែរហូតលោកស្លាប់បាត់ចាំបៃតងយ៉ាងប